ស្រ្តីប្រធានាធិបតីដែនកោះតៃវ៉ាន់ព្រមៀនថាអ្នកដែលហ៊ានឆ្លៀតពៀនដែនកោះនេះនឹងត្រូវបង់ដំឡៃយ៉ាងធំធេងបំផុតមេរណោមកោះតៃវ៉ាន់គឺលោកស្រីសាក់អ៊ឹងវិនដែលជាដាក់រាជនាមថាជាស្រ្តីបៃដុងដៃគាមប្រជុំមុខជាមួយនឹងបរោះខ្លាំងស៊ីជីងភីងនៃបកគមរីចិនកាលពីថ្ងៃអังกฤษទី23សីហាលោកស្រីបានធ្វើការប្រមាន ដោយបានថ្លែងថាការឆ្លៀតពៀនឬការព្យាយាមឆ្លៀតពៀនមកលើកោះតៃវ៉ាន់នឹងត្រូវបង់ដំណ័យយ៉ាងធំសម្បើមដែលលោកស្រីចន្ទទុកថាទៅມືនេះត្រូវបានទទួលរំការិយគុនយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិរួចទៅហើយកដីថ្លែងការរបស់លោកស្រីត្រូវបានស្រង់មកចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងស្រុកថ្លែងការដោយខ្សែចែងពីការិយាល័យរបស់លោកស្រីនោះ ពីដូចគ្នានេះបានបញ្ជាក់ដូចនេះថាអ្វីដែលយើងត្រូវធ្វើគឺបង្ខំឲ្យដឹងដល់សត្រូវរបស់យើងថាតៃវ៉ាន់មានការតាំងចិត្តនិងត្រៀមលក្ខណៈយ៉ាងរឹងមាំរួចទៅហើយដើម្បីការពារដែនដីរបស់ខ្លួនប្រជាជននឹងកងទ័ពសិតតែស្ម័គ្រស្មັກក្នុងការការពារដែនដីរបស់ខ្លួនការឈ្លៀមវាណាមួយឬការកំរៀងកម្័យណាមួយគឺมันអាចទៅលើកបានន uti ហើយបើមានការឈ្លានពានយ៉ាងពិតប្រាកដគឺប្រទេសនោះតែកតែបងតម្លាយធំធេងមកអោនកោះតៃវ៉ាន់ជាមួយនឹងការក្ដោតទុះយ៉ាងសម្បើមពីសាកលអន្តរជាតិលោកស្រីធ្វើសេចក្ដីថ្លែងការណ៍ដូចនេះនៅពេលដែលការចប់ផ្សាយមួយ នេះសារព័រមីនតៃប៉េថាបានចោទសែកថាលោកស្រីបានទៅធ្វើអ திகார កិច្ចត្រួតពិនិត្យនឹងស៊ួរសុបតុគកងតោបរបស់ដែនកោះតៃវ៉ាន់នៅអង់គ្លេសចំនួន3អង់គ្លេសដែលកងតោបរបស់កោះតៃវ៉ាន់ទាំង3អង់គ្លេសនោះហើយត្រូវបានលោកស្រីបញ្ជាឲ្យតាមសង្កេតការនិងក្លំមឺសកម្មភាពរបស់កងតោបចិនដែលបានធ្វើស ாம் យុទ្ធយ៉ាងមហាសម្បើម ការពីដើមខៃសេហាលោកពតកោះតៃវ៉ាន់ sbom យុទ្ធរបស់កងទ័ពរំដោះប្រជាជនចិនគឺមាន sbom យុទ្ធទ័ពជើងទឹកមាននាវាចម្បាំងរហូតដល់ទៅ13គ្រឿងមានយន្តហោះរហូតដល់ទៅជាង100គ្រឿងឲ្យហោះโจมตีដែនអាកាសរបស់តៃវ៉ាន់ម្តែប៉ុណ្ណោះមានការបាញ់ផ្លោងមីស៊ីលនិងកំភ្លើងធំជើងពីច្រាំងសមុទ្ររបស់ចិននៅចិនដេកគោកផងដែរមកលឺ ច <mí> ្រកសម្ពតតៃវ៉ាន់បន្ថែមលើនេះចិនបានបាញ់បង្ខំមីស៊ីលប្លោងអន្តរជាតិចំនួន11គ្រាប់ឲ្យខុសរំលងកោះតៃវ៉ាន់ធ្លាក់ទៅសម្ពតចិនខាងកើតពីព័ត៌មានបានធ្វើអន្តរការកិច្ចផងដែរទបអាកាសទបប្រព័ន្ធមីស៊ីលនិងទបគម្លឹកធំដែលបានដាក់ពង្រាយនៅលើដែកកោះតៃវ៉ាន់ប្រូតមកដល់ពីនេះលោកស្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ចំពោះកងទ័ពរបស់លោកស្រីប្រជាជនរបស់លោកស្រីនៅតែមានសមារដីដើម្បីការពៀតដែនអធិបតេយ្យនិងប្រជាធិបតេយ្យរបស់ខ្លួនលោកស្រីបានប JECT ថាគ្មានការកម្រៀងកំហៃណាមួយដែលតៃវ៉ាន់ខ្លាចញញើតនោះទេតៃវ៉ាន់មិនទទួលយកការកម្រៀងកំហៃដូចថាការចរចាក៏ដូចឆ្នៃដែរបើឈើលើភៀគីស្មៅភៀគីគឺអាចប្រព្រឹត្ត បាទប៉ុន្តែគ្មានទេកាលដែលតៃវ៉ាន់ត្រូវធ្វើសមអាហារកម្មចូលទៅក្រុំដំបូលរបស់ទីក្រុងបេកាំងនៃប្រកុមរីចិននៅពេលដែលចិនបញ្ចេញសៀវភៅសរបស់กระทรวงកាពីជាតិក្រោយពីបတ်បញ្ចប់ការធ្វើសម្យុទ្ធឡាំផតកុកតៃវ៉ាន់កាលពីថ្ងៃទី8ខែសីហានោះនៅក្នុងសៀវភៅសនោះបានសរសេររៀបរាប់ជាជ្រើនអំពីការចង់ឲ្យតៃវ៉ាន់ មកនៅក្រមដំบวนរបស់ចិនគឺក្រមគោលនយោបាយប្រទេសមួយប្រព័ន្ធ2នៅក្នុងសិភៅសនោះបានកែតម្រូវដោយបញ្ជាក់ថាបើតៃវ៉ាន់ចុកចិតមកនៅក្រមដំบวนរបស់ចិនគឺចិននឹងមិនបញ្ជូនកងសន្តិសុខកងទ័ពឬក៏អញ្ញាធិបតេយទៅត្រួតទៅគ្រប់ក្រងដែនកោះតៃវ៉ាន់ដោយទីក្រុងហុងកុងនោះទីសិភៅសនោះបានប្រាប់ទៀតថា ការធ្វើសមាហរណកម្មដែលដីគឺជាសាច់ឈាមតែមួយដូចគ្នាប៉ុนาะដូច្នេះការធ្វើសមាហរណកម្មត្រូវឆ្លងកាត់ការពិគ្រោះយោបល់និងការអនុគ្រោះគ្នាប៉ុន្តែនៅក្នុងសិភ័យសនូក៏បានប្រមាណថា បើករណីចាំបាច់គឺត្រូវទៅលើកតបចូលវិយកាន់កាប់ដែនកោះនេះនៅក្នុងអំឡុងដែចិនបើកធ្វើសំយុទ្ធជាងមួយសពាណាត់នោះអ្នកស្គេតការផ្នែកយុធាសំបីតេអ្នកស្គេតការក្នុងរបំដាក់ការប្រយុទ្ធរំថាចិនពិតណាស់នឹងលើកតបចូលលុបលុយកាន់កាប់ដែនកោះដ៏តូចមួយនេះប៉ុន្តែទីបំផត់ចិនបានសម្ដែងបន្ថយកម្ដៅរបស់ខ្លួនវិញដោយសម្ដែងបញ្ចប់ការធ្វើសំយុទ្ធ ការដែលចិនធ្វើសំយុទ្ធទបជើងទឹកទបជើងអាកាសប្រព័ន្ធមីស៊ីលដ៏សម្បើនេះគឺមានអាយុក្រៅពីចិនខឹងខ្លាំងណាស់គឺប្រតិកម្មខ្លាំងណាស់ដោយសារតែប្រធានរដ្ឋសភីសាររដ្ឋអាមេរិកគឺលោកស្រី Nancy Pelosi បានសម្្រាច់មកធ្វើទស្សនកិច្ចនៅកោះតៃវ៉ាន់ទូម្បីជាប្រព័ន្ធសពស្អាយរបស់ចិនព្រមៀនឋាននឹងបើកយន្តហោះចម្បាំងជាច្រឹងគ្រឿង ហកគៀងឬក៏ត្រូវបាញ់ទម្លាក់យន្តហោះដែលដឹកលោកស្រីណាន់ស៊ីពីលស៊ីក៏ដោយតែទីបំផុតលោកស្រីណាន់ស៊ីពីលស៊ីបានទៅដល់កោះតៃវ៉ាន់នៅម៉ោងប្រមាណជីត10 30នាទីយប់គឺនៅយប់ថ្ងៃទី25យន្តហោះដឹកលោកស្រីណាន់ស៊ីពីលស៊ីអមដោយយន្តហោះចម្បាំងរបស់សាររដ្ឋអាមេរិកយ៉ាងតិច17គ្រឿងហោះចុចនៅព្រលានយន្តហោះទីក្រុងតៃប៉ិដោយសវនតិភិបភិបស្រឡង្កាំងរបស់កងទ័ពរំដោះប្រជាជនចិន កាតភ្លីមដោយពមដឹងថាធ្វើបដិដិប3គៀបយន្តហោះរបស់លោកស្រី Nancy Pelosi ត្រឡប់ចេញពីដែនអាកាសរបស់តៃវ៉ាន់បាននោះដោយសារតែយន្តហោះរបស់សាររដ្ឋអាមេរិកអមយន្តហោះរបស់លោកស្រី Nancy Pelosi ជួបយ៉ាងណែនទៅហូតនោះរົດដល់ទៅ12គ្រឿងហើយ5គ្រឿងទៀតជាយន្តហោះចាក់សាំងដែលសម្គាំងនៅលើអាកាសកោះតៃវ៉ាន់ទៅហូតនោះ នៅយុបដែលយន្តហោះរបស់លោកស្រីចော့ចតដោយស្វតិភិទ្ធនៅលើប្រលានយន្តហោះនៃទីក្រុងតៃប៉ិនោះគឺចិនបានបាញ់មីស៊ីលនិងកំពឹលធំស្រោចដូចភ្លៀងចូលទៅច្រកសមុទ្រតៃវ៉ាន់គឺជាការគំរាមយ៉ាងពិតប្រាកដរបស់ចិនដែលងាក់សង្កេតការកិត្តថាដំណងចិននឹងលើកតបវិលោកតៃវ៉ាន់យ៉ាងឆាប់យ៉ាងពិតប្រាកដនៅអំឡុងពេលនោះតែយ៉ាងណា នៅពេលដែលចិនកំពុងទិស entrue យ៉ាងខ្លាំងដើម្បីលើកតបចូកោះតៃវ៉ាន់នោះគឺសហរដ្ឋអាមេរិកនាវាចំបាំងរបស់អាមេរិកជាច្រើនគ្រឿងអមជាមួយនឹងនាវាផ្ទុកយន្តហោះ USS Ronald Reagan បានអែបនឹងកោះតៃវ៉ាន់រួចទៅហើយនិយាយទៅចិននឹងតៃវ៉ាន់គឺជាសាច់ឈាមតែមួយនឹងគ្នាគឺចិនដូចគ្នាប៉ុន្តែដែនដីពីរនេះ បាយបាក់គ្នាដោយសារតែសង្គ្រាមស៊ីវិលផ្ទុះឡើងនៅចន្លោះឆ្នាំ1946ដល់ឆ្នាំ1949រដ្ឋវិបាលសាធរណរដ្ឋចិនដែលជាមជ្ឈមាចាស់ទីក្រុងប៉េកាំងគឺជារដ្ឋវិបាលចាញ់សង្គ្រាមចាញ់កំពឡាំងទ័ពដេកងទ័ពឧទ្យាំដឹកនាំដោយកាម៉ាបាល់ម៉ៅស៊ីនតុងនិបកគមរីចិន ឲ្យប្រធានាធិបតីកោះតៃវ៉ាន់នៅសម័យនោះក៏លោកជៀងកៃឈៀវបាននាំតបនឹងមេត្តារបស់ខ្លួនរត់ទៅទៅនៅលើកោះតៃវ៉ាន់នឹងឆ្នាំ1949នោះគឺរហូតមកដល់ពីនេះដែលពីនេះបានបែកបាក់គ្នាទី72ឆ្នាំមកហើយប៉ុន្តែចលនានីការគម្រាមវាយយ៉ាងខ្លាំងរបស់ចិនសង្តែវាយយកកោះតៃវ៉ាន់នោះគឺៀបទុះឡើង5ដងមកហើយនៅឆ្នាំ1950 53នៅពេលដែលសង្គ្រាមអព្ភุทិករេផ្ទុះឡើងក៏ចិនឆ្លៀតកម្រៀងកំហែងវាយលុកលើយកកតៃវ៉ាន់ដែរតែសាររដ្ឋអាមេរិកពេលនោះអន្តរាគមន៍នីវជាម្បាំងរបស់អាមេរិកនិងกองទ័ពអាមេរិកត្រូវបានរៀបការមកថាមាននៅលើដែនកតៃវ៉ាន់រួចទៅហើយនៅឆ្នាំ1956រូបភាពនេះក៏កើតម្ដងទៀតនៅឆ្នាំ1958រូបភាពនេះក៏កើតម្ដងទៀតតែពេលនោះគឺខ្លាំងជាងឆ្នាំ1956ទៅទៀត ទីពំផាត់អាមេរិកបរំខ្លាចកោះតៃវ៉ាន់របូតទៅចិនអាមេរិកបញ្ជូននាវាផ្ទុកយន្តហោះដល់ទៅ2គ្រឿងអមដោយនាវាចម្បាំងប្រមាណជា72គ្រឿងមកអេបនៅកោះតៃវ៉ាន់ចិនដកថយត្រឡប់ទៅវិញ នៅឆ្នាំ1996ម្ដងទៀតគាត់ដូចនេះដ <mayor> ែរហើយចំក្រោយនេះគឺនៅដើមខែសីហាឆ្នាំ2022នេះគ <Glen> mm. ឺការកម្រងកម្ aign របស់ចិនធៀបនឹង4លើកមកនោះគឺធំធេងបំផុតធនហោកបំផុតនិងសម្បើបំផុត អ្វីដែលចិនពិបាកលើកតបចំពោះវិងកានកាប់កោះតៃវ៉ាន់នោះគេអាចរកឃើញមានពី3ចំណុចមកគឺទី1ចិនមិនចង់មង្ហោឈៀមគ្នាឯងនោះទីព្រោះអាចឆ្លាប់ប្រជាជននៅលើកោះតៃវ៉ាន់យ៉ាងរង្គាលទី2ចិនបរំអំពីពង្រាយយកបានកោះតៃវ៉ាន់ គឺវាអាចគូសធ្នាក់ដោយករណីរុស្ស៊ីលើកតបឈ្លានពានអ៊ុយក្រែនបច្ចុប្បន្ននេះនឹងទី3បារំអំពីអន្តរាគមរបស់កងទ័ពសាធារណរដ្ឋអាមេរិកនិងសម្ព័ន្ធនិមិត្តរបស់សាធារណរដ្ឋអាមេរិក